បងណាខ្លះដែលត្រូវការប្រភេទតាកូម៉ាចង់បានសេរីខ្ពស់ហើយចង់បានត្រឹមតែប៉ុងមួយទេដោយសារតែវារៀងធូរលុយខ្លះដែរហើយណាមួយយើងទៅប្រើហ្នឹងអត់ចាំបាច់ត្រូវការដឹកធ្ងន់ឬក៏មួយទៀតយើងត្រូវចុះខេតចុះចកាលុកព្រៃលុកអីញ៉ៃញ៉ៃឯងជីតែគ្រួសារដឹកតិចតួចអីចឹងណាបងមើលមួយគ្រឿងនេះបានស្តុកថ្មីឆ្នាំផលិត2014បងប៉ុងមួយតួធុងខ្លីហើយមួយគ្រឿងហ្នឹងខ្ញុំរៀបចំឲ្យអស់ហើយបងចាប់ប្រភេទ off road ហើយចង្គៀងលេងបំពាក់គុជលេងបូឌីកែមកង់លេងអីអស់អេតមានចាប់មកជុំទៅនិយាយទៅនិយាយមករួមមកហើយបងណាគឺយើងរៀបចំឲ្យអស់ហើយអាហើយពិសេសមួយទៀតសម្រាប់បងបងដែលគាត់ទិញទៅអានេះមកចំណេញណាបានក្លុបគេហៅថាបត់3កណាត់អញ្ចឹងឥឡូវនេះមេឃវាពេលខ្លះភ្លៀងពេលខ្លះអត់ភ្លៀងអញ្ចឹងណាអញ្ចឹងបងបងត្រូវការដឹកចំណេញហ៎បងយ៉ាការពារអីបានយើងវាអត់សើមអញ្ចឹងតួធុងខ្លីឆ្នាំ2014ប៉ុងមួយបងសាក់ស៊ីជើងក្រុមអីតានីថ្មីមែនតើហ្មងណាចាអឺកង់អីគឺយើងដូរសបកថ្មីទាំង4គ្រាប់ជូនបងបងតែម្ដងឥឡូវងាកមើលដេកតាសូមពុងមកឈុតដាក់កាមេរ៉ាជើងរួចរាល់ទាំងអស់ហើយបញ្ជាក់ជូនបងម្ដងមកដល់ទីតាំងធ្នេហើយឡើងនេះហើយបានបងនោះខ្ញុំតន់ដាក់ជូនវិញមកសាប់ភ្ញៀវមើលណាអញ្ចឹងបងបងស្រឡាញ់ពេញចិត្តឆ្នាំខ្ពស់ចង់បានធ្វើប្រើពងមួយទេចាមកមើលវឿយវឿយមកមើលឲ្យតន់មកណាតាអត់តន់គេយកបាត់ទៀតខ្ញុំមកដឹងណាហើយបើតម្លៃវិញធានាជូនបងពិសេសអញ្ចឹងគ្រឿងនេះខ្ញុំគិតជូនបងតម្លៃចាធ្វើតែ24000ដុល្លារទេចរចាជាក់ស្ដែងមកណាសំខាន់បងមកដល់ទីតាំងហើយតម្លៃយើងចរចាបានចាហើយបងទិញទៅខ្ញុំ free ស្លាកលេខដូរព្រៃដូរអីថ្មីមកឈុតធានាលើការប្រប់ប្រប់3ខែសម្រាប់ខ្ញុំស្រីធានាឡើងស្អាតអត់មានកាត់តឬក៏ក្លាប់ស្ងាត់រពណ៌ទេអញ្ចឹងបើសិនជាស្រឡាញ់កុំភ្លេចមកដល់ HR 7ពីដើមអរគុណច្រើន។